ហើយប្រហែលអ្នកដែលគេឲ្យស្ពាយផ្លាកហ្នឹងល្អហើយអញ្ចឹងយើងគ្រាន់តែចង់បញ្ជាក់ឲ្យប្រិយមិត្តទស្សនិកជនបានយល់ថាវាពាក់ព័ន្ធសំណួរខ្ញុំហើយដោយសំណួរខាង KPN ហ្នឹងដោយសារចង់និយាយថាពួកគាត់ផ្ដោតទៅលើសុវត្ថិភាពបាទហើយសំណួរខ្ញុំខ្ញុំផ្ដោតទៅលើការវិភាគតើមានដំណើរតម្លៃហើយធ្វើតម្រូវចិត្តគ្នាឬមួយក៏ធ្វើទៅតាមកំណត់ជុំពេលឥឡូវស្គុតយើងទិញមកថ្លៃដែរលោកធានអង្ការប្រហែលណាឲ្យវាយតែ3ជុំ3ជុំតែនេះបងបាននិយាយហើយនិយាយនៅមុខលោកធានទៀតណាហើយសក់ខ្មែរឲ្យស្បត់ឲ្យទៀតព្រោះខ្ញុំបានសួរច្រើនសាហើយខ្ញុំថាកុំនិយាយអ្វីដែលមិនកាប៉ិតដោយសារម៉េចដោយសារថាការបិចប់នេះភៀវកថាមកអខ្រាស់តិចមកអ៊ំទៅឆ្ងាយរត់អ៊ំនឹងទៅឈោយន្តហោះទៅជិះតាក់ស៊ីជិះបើអីយ៉ាណាបាទបាទបាទអញ្ចឹងគាត់ក៏សុំយើងក៏ធ្វើតម្រូវតាមអ្វីដែលជាចំណូលចិត្តរបស់ភៀវបាទទី2ណាសំណួរទី2ខ្ញុំសួរមកបងអូនខាងនេះម្ដងបាទហើយដោយសារថាវាពាក់ព័ន្ធជាមួយលក្ខណៈបច្ចេកទេសយើងសួរហើយយើងបានឆ្លាស់ហើយយើងមានការបកស្រាយហើយឥឡូវវាពាក់ព័ន្ធជាមួយចំណូលវិញម្ដងបាទបាទធម្មតានៅក្នុងរង្វង់ការងារដោយឡែកតែយើងក្នុងភ្នំពេញនេះបានហើយបាទបាទតើចំណូលវិកាកន្លងមកដែលបងអូនចាប់ផ្ដើមបម្រើការងារ4 5ឆ្នាំនេះមកតើបងអាចត្រទ្រង់ជីវភាពទៅរួចដែរឬអត់បាទសូមចេះផងសូមណែនាំខ្លួនបន្តិចផងទៅបាទផ្នែកអីរបស់យើងដែលកំពុងតែបំពេញការងារបាទសូមជឿញបាទបាទខ្ញុំបាទឈ្មោះហ៊ីកសលមកពីខេត្តកំពង់ធំបាទបានចូលបាទអ្នកកំពង់ធំសូមសេអាមួយបានចូលបម្រើការងារនៅក្នុងអង្គការពលិទ្ធដើម្បីអភិវឌ្ឍជនក្រីក្របាទជួយតើលោកពូចង់សួរតើចង់សួរថាចង់សួរបងថាចាប់ផ្ដើមដែលបងចូលមកវខាត់ហើយដល់មានជំនាញហើយតែបម្រើការងារអញ្ចឹងអាជីវភាពដែលចំណូលបានពីការវិក្ចប់វាមិនមែនថេរទេបើថានៅក្នុងអំឡុងឆ្នាំខ្លះពេលខ្លះវាមានការធ្លាក់វាមានការឡើងអំពីបញ្ហាចិញ្ចូវតាមផ្លូវអាកាសរបស់ភៀវជាតិនិងភៀវអន្តរជាតិអញ្ចឹងតើអង្គការហ្នឹងគេមានថាអូយ៉ាអានេះយើងសួរឲ្យអស់តែម្ដងអង្គការមានតាមហ្នឹងឥឡូវអត់សូវបានលុយទេវើយខែឥឡូវបានហើយកាលឡើងប្រាក់ខែតើឬមួយក៏អង្គការសុខចិត្តទៅរកពីណាបែបណាមកបំពេញបន្ថែមដោយសារបុគ្គលគ្រប់រូបរបស់អង្គការគឺត្រូវការអាហារបីពេលហើយនៅក្រោយខ្នងមានកូនមានប្រពន្ធមានម្ដាយចាស់ជរាលក្ខណៈឬមួយក៏ត្រូវការលុយខ្លះដើម្បីយកទៅធ្វើឲ្យបានមុខមាត់សំសួរបងអូន3អ្នកខាងក្រោយនោះមកសំណួរចុះតើការរយៈការដែលបងអូនចាប់ផ្ដើមចូលមកវឹកហាត់រហូតមកបានជំនាញហើយមកបម្រើការនៅក្នុងពលានយន្តហោះអន្តរជាតិយើងណាតើមានតែខុសឆ្គងមានគេហៅថារបាយការណ៍ឬ report ពីខ្ញុំមកថាការវិភាគអូននឹងវាធ្វើឲ្យប៉ះពាល់ដល់សម្ភារៈដោយបាលីគាត់ដែរឬអត់មិនដែរមានទេបងនិយាយលឺទីមើលមិនដែរមានទេតាំងពីដៃខ្ញុំចូលបាទលបចឹងអាពួកអស់អាបតទេមើលងាយនិយាយលឺទីមើលបាទបាទឡើងកន្លែងឈប់តាំងពីពួកខ្ញុំចូលបម្រើការមកនៅក្នុងអង្គការនេះមកគឺមិនដែរមានថាពាក្យថាភ្ញៀវគាត់រីគុណមកថាងអនឡាញធ្វើចេះព្រោះចេះមកប៉ះពាល់ដល់វ៉ាលីបងទេមានតែថាភ្ញៀវសរសើរថែមទៀតបាទបាទមានន័យថាគេសរសើរនៅសេវាកម្មរបស់យើងដែលមិនដែលបន្ទុចប្រអាក់សេវាកម្មរបស់យើងបែបនេះបែបនោះទេបាទបងបាទតែចាប់សួរហ្នឹងណាសួរទៀតខ្ញុំមកពី KPN សួរថាការវិភាគរបស់អូនអង្គការអភិវឌ្ឍជនក្រីក្រនោះតើបងអូនក្នុងការវិភាគនៅតាមស្តង់ដារបច្ចេកទេសរបស់ខាងអាកាសញ្ញាពោចន្ទំដែរទេតើធ្វើម៉េចភ្ញៀវជាតិនិងអន្តរជាតិពួកគាត់ចង់បានទី1គឺ
ចង់បានស្អាតទី2គឺចង់បានលឿនទី3គឺចង់បានការរៀបចំឲ្យមានគុណភាពក្នុងការជញ្ជូនវិខ្ចប់ទំនិញមានន័យថាសំណួរនេះមានន័យថាការវិខ្ចប់នោះត្រូវតាមលក្ខណៈបច្ចេកទេសដែលមួយក៏អត់បាទជឿបាទពិតជាមានបងបាទពិតជាមានតាមស្តង់ដារបច្ចេកទេសមិនមែនហើយយើងក៏ធ្វើតាមចំណងចំណូលចិត្តរបស់ភ្ញៀវដែរថាភ្ញៀវគាត់ចង់បានក្រាស់ឬមួយក៏ស្ដើងយើងអាចធ្វើឲ្យគាត់បានដូចជាគាត់ចង់ឲ្យយើងឆ្នៃធ្វើជាដៃយួរឬមួយក៏អ្វីផ្សេងទៀតពួកខ្ញុំអាចធ្វើតាមអូនតាមសំណើរបស់ភ្ញៀវបានឡើយបាទចុះដែលឡាយចឹងតើបងអូនអាចគោរពនៃការបទបញ្ជាការណែនាំរបស់ក្នុងអាកាសញ្ញាណារទេបទជាទីក្នុងបាទបទជាទីក្នុងរបស់អាកាសញ្ញាណារទេបាទបាទពួកក្រុមការងាររបស់ខ្ញុំពិតជាគោរពតាមបទបញ្ជាផ្ទៃក្នុងរបស់ព្រលានយន្តហោះមែនបាទអ្វីដែលក្រុមការងារលើកឡើងថាមានការបិទឬក៏រៀបចំមានក្រាស់មានស្ដើងដល់ឡាយតម្លៃនេះគិតទៅតាមក្រាស់ស្ដើងដែរឬមួយយ៉ាងម៉េចដែរគឺដូចគ្នាបាទតម្លៃគឺនៅដដែលបាទពួកខ្ញុំធ្វើតាមសំណើរបស់ភ្ញៀវគាត់ចង់បានតិចឬមួយក៏ច្រើនអញ្ចឹងគឺតម្លៃនៅតែថេរដដែលបាទបាទអរគុណក្រុមការងារមានអីបាទសង្កេតមើលតាមបណ្ដាញសង្គម Facebook មួយចំនួនពេលខ្លះមិនមែនថាក្រុមហ៊ុនអង្គការយើងនេះគឺដូចជា Facebook បរទេសគេថាហាក់ដូចជាមានវីដេអូមួយនៃការបោះបោកនៃការតំណែងវិជ្ជារបស់ជាជាតិនិងអន្តរជាតិអានេះគឺវីដេអូបោះបរទេសដែលគេបង្ហោះមកណាជួនកាលគេអាចគេនឹងអាចចាប់ចំណុចខ្សោយឬក៏ដាក់កំហុសទៅលើក្រុមហ៊ុនប្អូនណាមួយដែរទេដែលមានបញ្ហាយើងមានការប្រុងប្រយ័ត្នយ៉ាងណានោះក៏ចំពោះបញ្ហាវិជ្ជាជួញភៀវតាមនេះតាមរឿងនេះប្រហែលជាមិនអាចចោតកំហុសមកខាងពួកខ្ញុំបានទេបងដោយសារខាងខ្ញុំគឺមានតែជួយសวัสดิភាពរបស់ភៀវភៀវបាទបន្ថែមមិនមែនថាធ្វើឲ្យបាត់បង់របស់ភៀវឬមួយក៏ខំខានរបស់ភៀវអាចនិយាយបានថាអញ្ចេះណាអាចនិយាយបានថាការថែមរយៈពីទូបាទថែមលោកពូនៅបាទអូអង្គុយជាប់បាទដោយសារគាត់មានមនោចេតនាដោយសារតែគាត់មានការស្ដោះបណៃហើយតែគាត់ចិញ្ចឹមមនុស្សធម៌នៅក្នុងខ្លួនអញ្ចឹងបានធម្មតាបើយើងយកច្បាប់ការងារស្ដីពីប្រទេសកម្ពុជាយកមកអនុវត្តកាលណាប្អូនឈប់ណាគ្មានច្បាប់តែ7ថ្ងៃទេបានន័យចាត់ទុកនៅក្នុងមាត្រា83បោះចាត់ទុកថាបោះបង់ចោលការងារបាទតែមានច្បាប់មិនឲ្យលើសពី2ខែតែបងឈប់ដល់តែ3ខែហើយបានឲ្យប្រាក់ខែពេញមកអស់ប្រាក់ខែពេញប្រិយមិត្តទុនជននេះហើយគេហៅថាអង្គការជួយជ្រោមជ្រែងមួយផ្នែកទូចសម្រាប់ជាដៃជាជើងជាផ្នែកជាច្រមុះជាដង្ហើមរបស់ប្រមុខនៃរដ្ឋាភិបាលតាមរយៈអង្គការហ្នឹងហើយសម្រាប់ខ្ញុំហើយក៏ដូចជាបងអូនបានលើកឡើងអស់ហើយហើយដល់ទួនទីទៅលោកប្រធានអង្គការក៏ដូចជាអេដាមប្រធានក្នុងក្រុមវិទ្យការនេះមានឬមួយក៏បងប្អូនសាព័ត៌មានជឿមានសំណួរអីសូមអញ្ជើញតែខ្ញុំឃើញខមមិនមួយរៀងចាក់ដោតដែរប្រិមិត្ត MC ងៅមុននឹងលាក៏សូមអានខមមិននឹងមួយក៏ថាឲ្យអត់ចិត្តណាតែថាយើងអត់អានដូចយើងអត់ចិត្តបាទសូមអធិស្ឋានជឿនោះជិះទីមេត្រីដោយសារអស់លោកបរាំងនឹងហើយចំោះស្រួយនឹងហើយបានជាខ្មែរបាត់បង់កោត្រល់បាត់បង់កម្ពុជាក្រៅបាត់បង់សរិនណាខ្ញុំមានប៉ុណ្ណឹងពីអស់4ខែបាត់របងសៀមរាបពោធិ៍សាត់ឯណាឡាក់ឡាក់ទៀតបាទណាណាខ្ញុំមានប៉ុណ្ណឹងទេទៅវៀតណាមមកពី KPN សុំសួរទៅបងខាងនយោបាយក្រុមអង្គការអង្គការបាទនយោបាយសុំទៅបាននយោបាយអង្គការទៅលើអភិវឌ្ឍជនក្រីក្រចឹងក្នុងនាមបងជាប្រធាននយោបាយក្រុមហ៊ុនតាបងអាចនឹងបន្តឬក៏ដាក់ពាក្យបណ្ដឹងទៅប្រព័ន្ធតុលាការដើម្បីឲ្យស្វែងរកភាពយុត្តិធម៌យ៉ាងណានោះបាទ
ហើយមួយទៀតបងមានគណិតឬក៏មានដាក់អញ្ញាតណាមួយដើម្បីឲ្យចូលទៅក្រសួងពាក់ព័ន្ធដើម្បីឲ្យស្វែងរកភាពយុត្តិធម៌ដើម្បីដោះស្រាយការងាររបស់ដូចជាបងជានាយកផងនិងបងសម្រាប់បងប្អូនដើម្បីបន្តការងាររកស៊ីឬក៏បានប្រាក់កម្លាំងដើម្បីចិញ្ចឹមជីវិតនិងជីវភាពគ្រួសារបន្តទៀតបាទបាទសូមអរគុណដល់សំណួរដ៏ល្អបាទខ្ញុំសូមថ្លែងអំណរគុណជ្រាលជ្រៅដល់បងប្អូនសាព័ត៌មានយើងអស់ដែលបានចូលរួមផ្តិតយកទស្សនវិជ្ជាទាំងមូលរួមទាំងអរគុណបងអៃដាមដែលបានផ្តល់កិត្តិយសដល់ពងពោះដើម្បីជួយដល់អង្គការកម្ពុជាមួយនេះឲ្យមានការបន្តតទៅទៀតជាមួយនឹងការវិចប់នេះខ្ញុំគិតថាជាធម្មតានៅពេលដែលរឿងដែលវាអយុត្តិធម៌យើងត្រូវតែស្វែងរកអ្នកច្បាប់បាទខ្ញុំគិតថាបើសិនជាក្រុមហ៊ុន Cambodia Airport នេះមិនបន្តអនុញ្ញាតឲ្យមកអង្គការខ្ញុំបន្តទេយើងនឹងស្វែងរកយុត្តិធម៌ដើម្បីដឹងទៅស្ថាប័នក្រសួងយុត្តិធម៌ឬច្បាប់ឬក៏តឡាកាដើម្បីឲ្យគាត់វែករយុត្តិធម៌ជូនដល់អង្គការរបស់យើងទៅទូជឲ្យអៃដាមម៉ៅហាវណាល់គាត់ចូលរួមនឹងជំរុញឲ្យក្រុមហ៊ុនមួយនេះគោរពទៅតាមស្ថាប័នដែលបង្កើតឡើងដោយរាជរដ្ឋាភិបាលបើគាត់មិនគោរពស្ថាប័ននេះទេរបស់អៃដាមហាវណាល់ទេគឺគាត់មិនគោរពរដ្ឋាភិបាលហើយគាត់រត់តែមិនគោរពទៅរដ្ឋធម្មនុញ្ញរបស់យើងទៀតដូច្នេះខ្ញុំសូមទទូចឲ្យស្ថាប័នទាំងអស់មេត្តាជួយផ្ដល់ comment និងជួយធ្វើការគ្រប់គ្រងដល់អង្គការយើងខ្ញុំដែលជាអង្គការបំរើមនុស្សធម៌ហើយជួយដល់កូនខ្មែរហើយបង្កើតនិងឆ្នៃប្រឌិតគម្រោងនេះដោយខ្លួនឯងដែលជាកម្មសិទ្ធិនិងជាសុឆន្ទៈរបស់កូនខ្មែរសំណពលប៉ុណ្ណឹងឯងហើយចុងក្រោយសូមអៃដាមជួយធ្វើយ៉ាងណាអាចយកសំណុំរឿងទាំងអស់រីកាជូនទៅប្រមុខរដ្ឋាភិបាលហើយអៃដាមអាចសុំសំណពលអៃដាមមួយទៀតជួបជាមួយអៃដាមហាវណាល់ឬក៏ក្រុមហ៊ុននឹងតែផ្ទាល់តែម្ដងដើម្បីស្វែងរកការពិតថាតើអង្គការយើងអត់មានសមត្ថភាពអង្គការយើងអត់មានលទ្ធភាពបាំងគាត់យកតំណែងថ្លៃនេះគឺក្នុងពោចុងក្រោយរបស់ខ្ញុំហើយក៏សូមអរគុណដល់បងសាព័ត៌មានទាំងអស់ដែលបានជួយឱកាសដ៏មានតម្លៃមកចូលរួមជួយលើកទឹកចិត្តដល់អង្គការកម្ពុជាមួយនេះបាទសូមអរគុណបាទអរគុណច្រើនហើយបងប្អូនទូទស្សនិកជនរយៈពេល2ម៉ោងកន្លងផុតទៅហើយបាទឃើញថារយៈពេលវែងហើយអ្នកតាមដានទស្សនាបាទក៏បានដឹងដែរថារឿងរ៉ាវនោះគឺវាយ៉ាងមិនខ្លះហើយបាទអញ្ចឹងវានៅតែចំណុចមួយទេគឺចំណុចខាងខាងខ្មែរយើងភាគីខាងខ្មែរយើងគឺត្រូវជួយគ្នាបាទប៉ុន្តែឃើញថាគាត់មានជួយហើយជាចំណាក៏ប៉ុន្តែមិនគាត់មិនបានតាមដានចំណាខ្ញុំចង់ឲ្យមុខនាការនិយាយរួមចង់សំណុំពរអញ្ចឹងហ្មងបាទទាំងរដ្ឋមន្ត្រីក៏ដោយទាំងអភិបាលខេត្តក៏ដោយមន្ត្រីមុខការដែលមានមុខងារនៅក្នុងការចេញលិខិតស្នាមផ្សេងផ្សេងអន្តរាគមន៍ឬក៏ជួយផ្នែកអីមួយអនុវត្តគោលការណ៍អីមួយគឺថាសូមមេត្តាចេញហើយកុំបោះចោលមិនមែនចេញហើយដូចជាបោះចោលធុងសំរាមទេណាបាទចេញហើយគឺសូមមេត្តាតាមដានការងាររបស់ខ្លួនផងទើបការងារនោះមានប្រសិទ្ធភាពបើសិនគាត់ចេញហើយចោលអានោះគឺស្មើនឹងបោះចោលធុងសំរាមទេវាអត់មានប្រសិទ្ធភាពអត់នៃខ្លឹមសារទេអញ្ចឹងបើសិនជាចេញហើយគឺថាឃើញថាមិនតបបានជោគជ័យទេមិនតបមានប្រសិទ្ធភាពមិនតបបានយុទ្ធសាស្ត្រទេគឺថាសូមមេត្តាជួយអន្តរាគមន៍បាទជាបន្តបន្តទៀតដើម្បីជួយដល់ពួកគាត់បាទក៏ដូចជាការងារផ្សេងៗទៀតប្រជាពលរដ្ឋអញ្ចឹងដែរ
ខុសត្រូវអីប្រជាពលរដ្ឋប្តឹងផ្ដល់រឿងពាក់ព័ន្ធបញ្ហាដីធ្លីចូលដល់នគរដែនដីនគររូបរាជកម្មអីចឹងទៅឧទាហរណ៍ណាចំណាចាចេញមកអញ្ចឹងទៅគ្រាន់តែចាហ្នឹងបោះចោលធូរសម្រាប់នេះអត់បានតាមដានមើលជួលការគ្រាន់ថាឲ្យគាត់ចាឲ្យគាត់ក៏ប៉ុន្តែគេអត់ព្រមឲ្យនៅអត់ធ្វើអីគេកើតដែរអញ្ចឹងមានន័យថាប្រសិទ្ធភាពការងារអត់ទាន់មានទេបាទមិនទាន់មានប្រសិទ្ធភាពការងារទេបាទបងប្អូនបាទយល់ហើយយល់ពាក់ព័ន្ធបញ្ហាហ្នឹងណាអញ្ចឹងយើងគួរតែបញ្ចប់ប៉ុណ្្នឹងសិនណាហើយសង្ឃឹមថាអេដាមរុសខាវីនឹងបំនាំក្រុមសារនេះជូនទៅលោកខលការឋានយុរដ្ឋមន្ត្រីបាទសម្ដេចនាយកដើម្បីឲ្យលោកបានជ្រាបពាក់ព័ន្ធនឹងបញ្ហានេះផងដើម្បីអភិរក្សការពីស្នាដៃកូនខ្មែរយើងដែលខិតខំបង្កើតបានមិនមែនជាការងាយទេណាបាទអញ្ចឹងហើយចំណុចមួយទៀតសង្ឃឹមថាខាងលោកប្រធានអង្គការនឹងអាចដាក់សំណើបាទជួបជាមួយនឹងអេដាមហាវណ្ណលបាទដែលគាត់ទទួលបន្ទុកនៅក្នុងការដោះស្រាយបញ្ហានេះបាទជួបពិភាក្សាគ្នាដើម្បីជំរុញឲ្យគាត់បោះបង់ការងារចោលអញ្ចឹងបាទនៅកណ្ដាលទីហ្មងណាកណ្ដាលទីបាទអញ្ចឹងអរគុណហើយការផ្សាយរបស់យើងវាដល់ពេលដល់វេលាហើយបងអូនជួយជូនពរបងប្អូនទស្សនិកជនបាទអរគុណណាស់លោកចាសុងក៏ដូចជាក្រុមការងារជាការពិតណាស់យើងពិតជាអរគុណសម្រាប់ការតាមដានទស្សនាពីសំណាក់ទូរទស្សនិកជនហើយទន្ទឹមនឹងនោះផងដែរក៏អ្វីដែលជាសារក្រុមការងារយើងបានធ្វើការចែករំលែកនៅក្នុងថ្ងៃនេះនឹងទទួលបាននៅពន្លឺនៃការដោះស្រាយជូនដល់អង្គការពន្លឺដើម្បីអភិវឌ្ឍជនត្រីក្រផងព្រោះថាបច្ចុប្បន្ននេះគឺកំពុងតែទទួលរងនូវភាពអយុត្តិធម៌ពីសំណាក់ក្រុមហ៊ុន Cambodia Airport ដែលគ្រប់គ្រងដោយជនជាតិបារាំងបាទជូនពរដល់ទូរទស្សនិកជនទាំងអស់បងប្អូនទាំងអស់ទទួលបាននៅសេចក្តីសុខសុវត្ថិភាពនិងជោគជ័យគ្រប់ភារកិច្ចខណៈពេលនេះក្រុមការងារយើងសូមអរគុណនិងសូមគោរពលាបាទ